បាទសួស្តីប្រិយមិត្ត Vintage Audio ភ្នំពេញវីដេអូឃ្លីបនេះដែរគឺយើងខ្ញុំលើកយកផលិតផលមកបង្ហាញនេះរបស់ក្រុមហ៊ុន YANAHA បាទហើយដែលនៅទល់មុខយើងនេះគឺជាគេហៅថា Subwoofer System ដែលមានលេខ model ហ្នឹងគឺ YST-SW90 បាទហើយសម្រាប់ Subwoofer នេះបានបំពាក់នៅជាមួយ Ampli បាទដែលមានកម្លាំងវ៉ាត់ Ampli នោះបញ្ចេញបាននៅក្នុងកម្លាំងនោះគឺ100វ៉ាត់បាទហើយ Ampli នេះដែរសັບនេះដែរបាទគឺបានផលិតឡើងនៅក្នុងកំឡុងឆ្នាំ1990ធ្វើការផលិតរហូតដល់ឆ្នាំ2001អញ្ចឹងគឺកំឡុងពេល3ឆ្នាំធ្វើការផលិតជាមួយSubwoofer លេខ SW90 នេះបាទហើយសម្រាប់ Subwoofer នេះគឺជាប្រភេទគេហៅថា single drive បាទគឺ one system ទេបាទអញ្ចឹងមាន subwoofer នឹងតែមួយគ្រាប់ដែលបំពាក់មកជាមួយនឹង sub នេះគឺមានទំហំនឹងបាទ20 cm បាទស្មើជាមួយនឹង2ទឹកបាទហើយសម្រាប់ subwoofer នេះដែរគឺប៊ូតុងខាងមុខនេះគឺជាប៊ូតុង switch off on power អញ្ចឹងនៅពេលដែលលោកអ្នកទុកឧបករណ៍នេះនៅស្ងៀមបានន័យថាធ្វើការ stand by គឺស៊ីភ្លើងនោះគឺតិចមែនប៉ែនបាទគឺស្មើជាមួយនឹង 0.8 វ៉ាត់បាទហើយបន្តបន្ទាប់មកទៀតគឺជា volume បាទ high cut បាទហើយ volume នេះដែរមានកម្រិត frequency ដែលទាបបំផុតនោះគឺ50 Hz រហូតទៅដល់150 Hz បាទហើយសម្រាប់ខាងមុខបច្ចុប្បន្នគេនេះគឺជា volume master controller បាទសម្រាប់យើងធ្វើការបន្ថែមសម្លេងតិចឬខ្លាំងទៅតាមតម្រូវការរបស់លោកអ្នកបាទហើយសម្រាប់សັບនេះដែរគឺបានបំពាក់មកជាមួយនឹងម៉ាញេទិកបាទអញ្ចឹងនៅពេលដែលលោកអ្នកយកការទៅធ្វើការប្រើប្រាស់អមជាមួយនឹង monitor ឬមួយក៏ display ទូទស្សន៍ឬមួយក៏ឧបករណ៍ផ្សេងៗអញ្ចឹងมันធ្វើឲ្យមានផ្ទៃឡើងជាំខ្មៅជាមួយនឹងឧបករណ៍របស់លោកអ្នកទេបាទអញ្ចឹងកន្លែងជម្រាបជូនលោកអ្នកថាកណាមានបំពាក់នៅម៉ាញេទិកshielding design មកគឺលក្ខណៈវាគឺបែបនេះឯងបាទហើយសម្រាប់សັບនេះដែរជាមួយនឹងទម្ងន់សម្លេងរបស់ឧបករណ៍នេះគឺមានទម្ងន់នឹងគឺ5អូមបាទអញ្ចឹងតែ5អូមទេបាទគឺទាបបាទហើយសម្រាប់ឯនៅប៊ូតុងនៅផ្នែកខាងក្រោយបាទតែជាប៊ូតុងឆ្កឹះបាទនៅផ្នែកខាងក្រោយគឺជាប៊ូតុងខាត់ low ហើយជាមួយនឹង high បាទហើយនេះគឺជាសັບភ្លើងបាទដែលយើងហៅថា power rich subwoofer ដែលយើងហៅថា active subwoofer បាទដែលយើងហៅថា super subwoofer បាទអញ្ចឹងគឺសັບនេះមិនអាចបណ្ដាលកូនបានទេប៉ុន្តែក៏មានលក្ខខណ្ឌមួយទៀតនៅពេលដែល ampli របស់លោកអ្នកมันមានរុនប្រេអៅសັບធ្វើការដោតប្រើប្រាស់សັບនេះអញ្ចឹងលោកអ្នកក៏អាចប្រើជាសັບធម្មតាបាទជា passive subwoofer អញ្ចឹងបានន័យថាយើងមិនចាំបាច់ដោតភ្លើងទេបាទអញ្ចឹងយើងបង្ហាញទៅកាន់លោកអ្នកនៅផ្នែកខាងក្នុងបាទបាទហើយសម្រាប់សັບនេះដែរខ្នាត subwoofer នេះផ្នែកទទឹងនេះបាទ235 mm ជាមួយកម្ពស់ពីផ្នែកក្រោមមកខាងលើនេះគឺ485 mm រីឯជម្រៅពីផ្នែកមុខទៅខ្នងនេះគឺ409 mm បាទអញ្ចឹងកម្ពស់ហើយនិងជម្រៅគឺចង់ប្រហាក់ប្រហែលគ្នាបាទហើយសັບនេះធំបាទកូពី subwoofer ផ្សេងផ្សេងដែលយើងធ្វើការដាក់លក់កន្លងមកបាទហើយសម្រាប់ទៅលើ subwoofer នេះគឺមានគេហៅថា condition បាទគឺរហូតទៅដល់ 98% ប៉ុន្តែយើងចង់និយាយថាគឺ second hand បានតែថាជាតិចុះដែលយើងនាំចូលមកពីប្រទេសជប៉ុនក៏ពិតមែនប៉ុន្តែមាននៅលក្ខណៈស្អាតថ្មីតែម្ដងមកជាមួយនឹងមុំកែង90 degree នេះគឺនៅរក្សាគ្រប់ភ្លីជ្រុងទាំងអស់បាទហើយខាងក្រោយនេះគឺជាផ្ទាំង Ampli សម្រាប់ភ្ជាប់ជាមួយនឹងគេហៅថា IC ឬមួយក៏យើងធ្វើការចឡងកម្ដៅនៅកន្លែងនេះបាទហើយនេះគឺជាប៊ូតុងបិទបើក Switch off on power អញ្ចឹងបិទខាងមុខមួយហើយសម្រាប់ធ្វើការ stand by អញ្ចឹងនេះគឺជាប៊ូតុងបិទបើកធំមួយទៀតបាទហើយនេះគឺគេហៅថា low cut ដែលយើងបញ្ជាក់ទៅកាន់លោកអ្នកមិញហ្នឹងបាទបានន័យថាមានlow បាទ
ខាងនេះគឺ low កណ្ដាលនេះគឺ medium នេះខាងនេះគឺ cut ខាងនេះគឺ high បាទហើយសម្រាប់ subwoofer នេះដែរគឺមានបំពាក់ជាមួយនៅគេហៅថា phase នោះគឺពី0 degree រហូតដល់180 degree អញ្ចឹងតែយើងប្រើនៅក្នុងលក្ខខណ្ឌបន្ទប់តូចឬមួយបន្ទប់ធំបាទនៅកន្លែងនេះបាទហើយយើងចង់ជម្រាបជូនលោកអ្នកកន្លែងនេះបាទនៅពេលដែលយើងប្រើយើងប្រើជាមួយអានឹង ampli ដែល ampli ជាប្រភេទ stereo អញ្ចឹងគឺរុំនេះគឺយើងធ្វើការដោតពី ampli ចូលមកបាទអញ្ចឹងយើងចូលមកឆ្វេងហើយនឹងស្ដាំហើយខាងលើនេះគឺយើងបណ្ដាលទៅកូនផ្សេងឆ្វេងហើយនឹងស្ដាំបានចំនួនមួយគូប៉ុន្តែសាប់ពូលនេះយើងមិនត្រូវបានប្រើនៅភ្លើងទេបាទអញ្ចឹងគឺយើងធ្វើការ controller នៅលើ ampli stereo ឬ integrate ampli របស់លោកអ្នកបាទហើយកន្លែងនេះបានដាក់ហើយបាទជាលេខ model គឺ YST-SW90 បាទហើយសម្រាប់ subwoofer នេះគឺមាន power consumption គឺ85 watt បាទគឺ85 watt បាទហើយក៏ផលិតពលកម្មនៅឯប្រទេសម៉ាឡេស៊ីបាទហើយសម្រាប់ sub នេះគឺមានគេហៅថាទម្ងន់សរុបនៃ subwoofer នេះគឺមានទម្ងន់នឹង14 kg បាទអញ្ចឹងគឺធ្ងន់គួរ